บ่าจรีบสัวพวกแม่บ่าวๆอ้อมภูมิญาติโลกตาชีวิตเซ่พวกแม่บ่าวๆเป็นที่กสิกรบ่าថ្ងៃនេះខ្ញុំបាននិកទីផ្សារក្រុមហ៊ុនហ្វាមីលីកកៅបានមកដល់ចំការអ៊ំសៅកូដែលមានទីតាំងនៅភូមិតាពាំងស្័យ ខំបឹងមលាស្រុកស្វាយលើខេត្តសៀមរាបបាទអញ្ចឹងកកៅគាត់ផ្លែច្រើនហើយបាទដូចបងប្អូនយើងបានឃើញអញ្ចឹងបាទផ្លែវាបាទផ្លែវាធំធំល្អណាស់បាទមួយសឹងមួយគីឡូហើយនេះបាទហើយវាផ្លែទាំងពីដីបាទរហូតនោះផ្លែឡើងសឹងតែម្បាក់មេឃណាដើមមួយមួយនេះហើយកកៅនេះ ដាំត្រឹមរយៈពេលតែ2ឆ្នាំវាឲ្យផលហើយអញ្ចឹងដើមកកៅនេះវាអត់ទាន់បានពីឆ្នាំស្រូបដួលទេបាទទើបបានមួយឆ្នាំជាងបាទឥឡូវមកផ្លែល្អល្អណាស់បាទអញ្ចឹងអ្វីដែលកកៅវាត្រូវការចាំបាច់ពិភពទឹកបាទអញ្ចឹងបើពុកម៉ែបងប្អូនមានទឹកបាទលាស់បាទមានពិភពទឹកច្បាស់លាស់ ຈັ່ງອາພວກແມ່ບ້ອງບໍອົນເຈິງດຳຕໍານໍານີ້ປຶດທີ່ມັນຄໍບໍານອງເດບາດັ່ງນັ້ນປ້າຍລໍລໍນະຫຼາຍສັ່ງດັງກຸບດຳໃຫ້ບາດຈັ່ງກະກາວນີ້ກໍດຳໃນក្នុងເຕຽນີ້ຈໍານວນ40ດຳໃຫ້ກໍດຳໃນອ້າຍຈໍາກາກໍໃນຂະນໍຈໍານວນ200ດຳບາດ200ດຳ ຈັ່ງໂດຍພວກແມ່ບ້ອງບໍອົນຈັ່ງບານເຄີຍໃຫ້ບາດຝ່າຍວີຝ່າຍລໍອ້ອນນະບາດກະກາຍນັ້ນຝ່າຍລໍອ້ອມແມ່ນແຕ່ນໃຫ້ດຳນີ້ກໍຄົງແຕ່ຈັບດຳປາຄາໃຫ້ຈັບດຳປາປາປາຝ່າຍຝ່າຍກາກະນະຕະປາບາດຈັ່ງໂດຍພວກແມ່ບ້ອງບໍອົນບານເຄີຍໃຫ້ រៀបចំកាហ្វេទឹកពេលរដូវប្រាំងបាទដើម្បីឲ្យដំណាំហ្នឹងវាល្អបាទហើយដូចពុកម៉ែយើងបានទស្សនាហើយបាទផ្លែបែបហ្នឹងកកៅយើងហ្នឹងបាទផ្លែទាំងពីដីបាទនេះផ្លែទាំងពីដីចាប់ដើមផ្លែទាំងពីដីរហូតមកដល់ខាងលើ ຈັ່ງດຳນໍາມື້ນີ້ເວີ້ຊິປະເພດດຳນໍາຝ່າຍຝ່າຍຕາມດຳຝ່າຍຕາມເມກບາດຈັ່ງໂດຍປົກແມ່ບ້ອງບ້ອນຍັງບານເຄີຍຈັ່ງບາດຝ່າຍລໍລໍນະໃຫ້ດຽວຍັງບານປະຈຽກທາງດຳຈັ່ງດຳນໍານີ້ຈຶ່ງຖືການດຳດອກຕໍາລະຍະເພດຕາ 2 ຊ្នាំເດເວີ້ອ້ອຍພໍເລີຍ ហើយវាលឿនហើយអ្វីដែលវាត្រូវការបំផុតគឺទឹកបាទនឹងហើយអរគុណពុកម៉ែបងប្អូនយើងដែលបានទស្សនាដើមកកៅថ្ងៃនេះខ្ញុំបាទអ្នកទីផ្សារក្រុមហ៊ុន Family Cacao សាខាស្រុកស្វាយលើសូម ជម្រាបលាសូមអរគុណ